ម្ចាស់ជំរំភូមិផងជាអីវ៉ាមកដើម្បីប្រគួតយកប្រពន្ធសំភុតផ្លែដើមអត់ប្រមោលជួបកំបិតដកកំណាចបានគួរឲ្យរំជួលមកក្រៅជួយវាពេញពីភពគុណសំណាក់ថាចាំឯងវិញធ្វើដំណើរផ្សាំងពីទៅមិនធ្វើបាបនោះទេចាំហើយទៅតាមក្តោបអំណាចមិនចេះស្កប់ស្កល់ពីអាត្មានិយមមិនចេះរៀនចាមកនោះណាដែលអាចកសាងប្រឈមនឹងសមរភូមិកំពុងចិត្តធ្វើដល់ខាងតាមមួយនេះបានដល់បីប្រយុទ្ធបណ្ដាំខ្លាចជាជើងខាងលេខមួយម្ចាស់ពិភពគុណចង់ព្រមរវាងមនុស្សនិងបិសាចត្រូវទីតាំងនេះចាំខ្ញុំនៅតែចាំរឿងរាំងនោះយើងនឹងស្ដាយជាសត្រូវនឹងគ្នាតែទុកមកកណ្ដុងបិសាចនោះគឺជាផ្នែកតែបញ្ចប់នៃសម្ដែងដំណឹងអពុនកូនយើងមិនមែនឯងស្លាប់ឬយើងស្លាប់បងរងតែជីវជនយុទ្ធសាស្ត្រភៀកបុរាណចិនលេខ1ដល់លេខ3ប្រចាំឆ្នាំតែ1ពុទ្ធរឿងអ្នកក្លាហានត